ខេត្តកំពង់ធំបានដាស់តឿនពលរដ្ឋត្រូវប្រុងប្រយ័ត្នការឆ្លងរាលដាលជំងឺគ្រុនឈាមដែលការដាស់តឿននេះបានធ្វើឡើងដោយកាកបាទក្រហមកម្ពុជាខេត្តនៅថ្ងៃទី22កញ្ញានេះជំងឺគ្រុនឈាមគឺជាជំងឺដែលបង្កឡើងដោយមូសខ្លានីដែលខាំបឺតឈាមចម្លងមេរោគគ្រុនឈាមពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតអប្សរានិតរីកា ខេត្តកំពង់ធំបានដាស់តឿនដល់ពលរដ្ឋត្រូវប្រុងប្រយ័ត្នការឆ្លងរាលដាលជំងឺគ្រុនឈាមខណៈជំងឺដោយសារមូសខ្លានីខាំនេះបានធ្វើឲ្យខាត់ខ្លះបានបង្កឲ្យមានកុមារស្លាប់គួរឲ្យកត់សម្គាល់ការដាស់តឿនឲ្យពលរដ្ឋត្រូវប្រុងប្រយ័ត្ននេះបានធ្វើឡើងដោយនាយកការរងប្រតិបត្តិសាខាកាកបាទក្រហមកម្ពុជាខេត្តកំពង់ធំលោកស្រីលេងសុខឃឹមក្នុងឱកាសដឹកនាំក្រុមការងារខេត្តមន្ទីរពេទ្យស្រុកប្រតិបត្តិខេត្ត ការិយាល័យស្រុកប្រតិបត្តិបារាយណ៍សន្ទុកមណ្ឌលសុខភាពខុមក្រវ៉ាអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមព្រមទាំងប្រជាពលរដ្ឋ70នាក់ចោះអប់រំផ្សព្វផ្សាយការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺគ្រុនឈាមក្រុមការងារបានផ្តល់ជូនពលរដ្ឋនៅថ្នាក់អាប៉ែតដើម្បីដាក់តាមពីងអាងនិងធុងទឹកដើម្បីពង្រឹងការទប់ស្កាត់ការឆ្លងរាលដាលជំងឺគ្រុនឈាមនៅក្នុងមូលដ្ឋាន ឲ្យមានប្រសិទ្ធភាពថែមទៀតជំងឺគ្រុនឈាមគឺជាជំងឺដែលបង្កឡើងដោយសត្វមូសខ្លានីដែលខំបឺតឈាមចម្លងមេរោគគ្រុនឈាមពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតលោកស្រីលេងសុខឃឹមបានថ្លែងថាការចោះធ្វើយុទ្ធនាការដាក់ថ្នាំអាប៉ែតរួមជាមួយនឹងការអប់រំផ្សព្វផ្សាយស្ដីពីវិធីបង្ការការពារឆ្លងរាលដាលនៃជំងឺគ្រុនឈាមនេះបានធ្វើឡើងតាមរយៈខិត្តប័ណ្ណរូបភាពផងនិងការណែនាំផ្ទាល់មាត់ ជូនប្រជាពលរដ្ឋផងដោយក្រុមការងារបានធ្វើនៅតាមខ្នងផ្ទះបានចំនួន2ភូមិក្នុងនោះភូមិស្លាកែត35ខ្នងផ្ទះនៅភូមិក្រវ៉ា35ខ្នងផ្ទះដើម្បីបញ្ជ្រាបការយល់ដឹងដល់ពលរដ្ឋឲ្យចេះប្រើប្រាស់ថ្នាំអាប៉ែតនិងវិធីបង្ការការរីករាលដាលនៃជំងឺគ្រុនឈាមផងដែរយោងតាមការស្រាវជ្រាវបានបញ្ជាក់ថាសត្វមូសខ្លាដែលជាប្រភពចម្លងជំងឺគ្រុនឈាមនេះ ចូលចិត្តពងបង្កបង្កើតកូនចៅនៅក្នុងសម្បកកងឡាននិងសម្បកកងម៉ូតូចាស់ៗច្រើនជាងវត្ថុដក់ទឹកសម្រាប់ប្រើប្រាស់ដតីទៀតលោកស្រីលេងសុខឃឹមក្នុងឱកាសចោះអប់រំប្រជាពលរដ្ឋបានណែនាំដល់ពលរដ្ឋត្រូវរក្សាភាពស្អាតនិងអនាម័យឲ្យបានខ្ជាប់ខ្ជួនក្នុងនោះត្រូវសម្រាកក្នុងមុងហើយសម្អាតជុំវិញដំណើរស្ថានដោយប្រមូលដុតកំទេចចោលនៅវត្ថុដក់ទឹកទាំងឡាយ មានសម្បកកំប៉ុងសម្បកដងកង់ឡានចាស់ៗដែលជាជំងឺដង្កូវទឹកជំងឺមូសខ្លានីជាប្រភពចម្លងជំងឺគ្រុនឈាមជំងឺគ្រុនឈាមរួមជាមួយការដាក់ថ្នាំអាប៉ែតក្នុងអាងឬពាងទឹកដែលមានគម្របបិទជិតល្អយោងតាមក្រសួងសុខាភិបាលវិធានការយ៉ាងហោចចំនួន8ដើម្បីការបង្ការការឆ្លងនិងការសម្លាប់មូសខ្លាដែលជាភ្នាក់ងារនៃមេរោគខាំចម្លង វិធានការទាំងនោះរួមមានគឺការបំបត្តិជំងឺមូសដោយត្រូវលុបទឹកថ្លុកដែលដក់ទឹកនិងកាប់ឆ្កាព្រៃនៅជុំវិញគ្រឹះស្ថានសិក្សាការសម្លាប់ដង្កូវទឹកដោយចិញ្ចឹមកូនត្រី7ពណ៌ក្នុងពាងឬអាងស្តុកទឹកកម្ចាត់ដង្កូវទឹកនៅនឹងកន្លែងដែលមានទឹកដក់ដូចជាពាងអាងទឹកថូផ្កាចានត្រតុកទូធុងខាប់ជាដើមពាងត្រូវមានគម្រប នឹងគ្របឲ្យបានជិតល្អសម្ភារៈស្តុកទឹកត្រូវលាងសម្អាតមួយសប្តាហ៍ម្ដងដើម្បីបំបាត់ដង្កូវទឹកសម្អាតសម្រាមដូចជាសម្បកកំប៉ុងសម្បកកងឡានម៉ូតូកង់ថង់ផ្លាស្ទិកសម្បកដូចជាដាំត្រូវដាក់ថ្នាំអាល់បែតសម្រាប់ដង្កូវទឹកក្នុងពាងឬអាងស្តុកទឹក